្នារំបងបងតែងប្រាប់អូនកុំបារម្ភគ្រប់យ៉ាបងធានាអង្អាអបសាប៉ុន្មានយើងឆ្លងរួមគ្នាចង់ក្រោយໄວដែលបនសល់គឺបងបានប្រើត្រឹមពីងបែកគ្នាបងចាចេញទៅគ្មានលីមិនស្ដាយវេលាក៏ចិនអូនសតាអូនខំងវៃបានថ្លៃធ្វើបែបនេះប្រំត្រង់ក៏បានមកសិនក៏លាមកអូនឆ្នាអូនមិនសូវទីឡើយអូនរៀងបែបដូចមួយចុងហៀងវាអ៊ីងស្រឡាញ់លើបងតែមកខំចាំក្រោយឲ្យអូនទទួលបានគឺការឈឺចាប់ឈឺចិនស្ទើស្លំពេលគ្មានរូ